លទ្ធផលថ្មីពីមុខបន្ថែមទៀតរបស់ក្រុមហ៊ុន Global Chemstar គឺបានសម្ពោធលក់ជាផលិតការនៅលើទីផ្សាររបស់កម្ពុជាលោកកាំងលេងដែលជាអគ្គនាយកក្រុមហ៊ុន Global Chemstar បានមានប្រសាសន៍ថាគោលបំណងចម្បងនៅក្នុងកម្មវិធីនេះគឺដើម្បីអបអរសាទរដល់ដំណើរការអាជីវកម្មរបស់ខ្លួនក៏ដូចជាការថ្លែងអំណរគុណដល់អតិថិជននិងដៃគូផ្គត់ផ្គង់អាជីវកម្មទាំងអស់ដែលបានសហការនិងគាំទ្រនៅរាល់ផលិតផលនិងសេវាកម្មរបស់ក្រុមហ៊ុន Global Chemstar នៅពេលកន្លងក្រុមហ៊ុន Global Chemstar ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2015ដែលជាក្រុមហ៊ុននាំចូលនិងចែកចាយនូវផលិតផលសំណង់លំដាប់ថ្នាក់ពិភពលោកនាំមកគេនៅកម្ពុជា Global Chemstar ផ្តល់ជូននូវដំណោះស្រាយដ៏ល្អឥតខ្ចោះតាមតម្រូវការនៅក្នុងវិស័យសំណង់ដែលកំពុងរីកចម្រើនយ៉ាងឆាប់រហ័សនៅក្នុងប្រទេសកម្ពុជាលោកបានលើកឡើងទៀតថា ISI Group គឺជាសម្ព័ន្ធរបស់ក្រុមហ៊ុនមួយក្នុងចំណោមសម្ព័ន្ធក្រុមហ៊ុនដែលតែទៀតដែលមានភាពចម្រុះនឹងការគ្រប់បំផុតនៅក្នុងប្រទេសកម្ពុជាជាមួយនឹងចំណេះដឹងនៅបទពិសោធន៍នៅលើទីផ្សារជា20ឆ្នាំ ISI Group គឺជាអ្នកដឹកនាំទីផ្សារនៅក្នុងវិស័យការកែច្នៃនិងចែកចាយសម្ភារៈសំណង់ដែលវិស័យដំណោះស្រាយផ្នែកសាងសង់ក៏ដូចជាវិស័យអភិវឌ្ឍអចលនទ្រព្យនិងបច្ចេកវិទ្យា ISI Group មានក្រុមហ៊ុនជាសមាជិកចំនួន7ដូចជាក្រុមហ៊ុន ISI Steel Group ក្រុមហ៊ុន Fosin Groupក៏ដូចជា Chemstar ក្រុមហ៊ុនជុងកាំងក្រុមហ៊ុន Urbanland Asia Investment ក៏ដូចជាក្រុមហ៊ុនជាច្រើនទៀតផងដែរដោយប្រកាន់នៅគុណតម្លៃស្នូលនៃភាពឧស្សាហកម្មនៃការព្យាយាមសុចរិតភាពនិងកំណត់ច្នៃប្រឌិតបទសម្ពោធរបស់ក្រុមហ៊ុននិងបុគ្គលិកទាំងអស់របស់ ISI Group សហការជាមួយនឹងគ្នាប្រកបទៅដោយភាពសុខដុមរមនាដើម្បីសម្រេចបាននូវចក្ខុវិស័យរបស់យើងពោលគឺបង្កើតនិងកសាងការរួមនៅឲ្យប្រសើរឡើងសម្រាប់ក្រុមគ្នា